ាប់ផ្ដើមពីនុងអឯងត្រង់សំដែងធေါ်ទាំងស្នាមាតោរតនតយស្សខ្ញុំព្រះករុណាសូមលើហដ្ឋាណមស្ការក្រថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពួងគួសពសពកាលទាំងពួងសូមថ្វាយបង្គំព្រះធរណុធរៈគ្រប់ព្រះអង្គនឹងជំរំពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយក្នុងរាត្រីនេះហើយសូមសុទ្ធទុកកូនចាស់ញាតិញោមណាគ្រប់ព្រះអង្គគ្រប់គ្នាសម័យនេះម៉ោង 7:08 នាទីយប់នៅ
ទីក្រុង Brisbane អូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ1រោចខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃពុទ្ធទី18ខែកញ្ញាឆ្នាំ2024បន្តបន្តទៅខ្ញុំប្រកាសណាធម៌ភាពនឹងបានឱកាសពេលវេលាអរថនេព្រះធម៌នៅក្នុងព្រះសូត្រយកមកសំដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តព្រះសូត្រដែលត្រូវសំដែងនៅក្នុងរាត្រីនេះមានឈ្មោះថាឧបរិខយសោតឧបរិខយសោតជាប្រសោតទី5នៅក្នុងវគ្គទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឥតិវុត្តកៈតេកនិបាត3.53ទំព័រ123ឧបរិខយសោតមានសេចក្តីយ៉ាងណាខ្ញុំប្រកាសអាត្មាភាពនឹងបានពោលពរនីតាមសេចក្តីដែលមាននៅក្នុងបៃដកហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាសមគួរប្រសោតនេះខ្លីមិនជាវែងទេណាតថាតថាភិក្ខវេភិក្ខុឧបបរិខយយយថាយថាឧបបរិខតោពហេតិចាសវិញ្ញាណังអវិខេតังអវិសដังអច្ឆតតังអសន្ធិតังអនុបាទាយៈអបរិតសតោអាយតังជាតេចរិយមរណៈទុក្ខសមុទយៈសំភវោលហោតៃតិប្រែថាមនីលភិក្ខុទាំងឡាយកាលបើភិក្ខុពិចារណាយ៉ាងណាយ៉ាងណាហើយវិញ្ញាណមិនរាយមាយមិនរវើរវាយទៅខាងក្រៅទាំងមិនឋិតនៅខាងក្នុងមិនតក់ស្លុតព្រោះមិនប្រកាន់មាំភិក្ខុគួរពិចារណាយ៉ាងនោះយ៉ាងនោះតើបហេតុជាគ្រឿងបង្កល់ឲ្យកើតនៃជាតិទុក្ខជារាទុក្ខនិងមរណៈទុក្ខមិនមានតទៅឲ្យចូលដល់គាថាសត្តសង្គៀបហៃណសៈណេតិឆេណសៈភិក្ខុណោវិខៃណោជាតិសង្សារោ
ណត្ថិអស្សបុណភវតិប្រែថាភិក្ខុដែលបានលះបង់នៅគ្រឿងជាប់ចំពាក់7យ៉ាងកាត់ផ្ដាច់នៅតណ្ហាសម្រាប់នាំទៅការភពរមែងអស់ការត្រាច់រង្គាត់ទៅការជាតិភពថ្មីរបស់ភិក្ខុនោះมันមានទៀតឡើយអបរិខយៈសោតទី5នៅក្នុងវគ្គទី5ដែលមានសម្ដែងនៅក្នុងគីពីខតកានិកាអ៊ីតេវតកតេកានិបាត3.53ទំព័រ123ចប់ដល់សេចក្តីដែលមាននៅក្នុង3ដកហ្នឹងប៉ុណ្ណឹងមែនមិនច្រើនទេណាខ្លីណាហើយបន្តបន្តទៅខ្ញុំកណ្ដាធម៌ភាពនឹងបានអត្ថាធិប្បាយសេចក្តីដែលមាននៅក្នុងព្រះអត្ថកថាបរមត្ថៈទីបលីណាគឺចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយក៏ទៀងសតាស្ដាប់ការបញ្យលដោយសេចក្តីគោរពជ្រះថ្លាទៀតហើយជួយចែករំលែកវីដេអូដើម្បីបានចូលរួមចំណែកផ្សព្វផ្សាយព្រះពុទ្ធសាសនាហើយនឹងបានសម្រេចនៅបនធម្មទានណាទាំងអស់គ្នាទាំងណានៅក្នុងណាព្រះអត្ថកថាបរមត្ថទីបលីណាដែលបញ្យលណានៅក្នុងឧបរិខយសោតមានណាមានដូចតទៅណាបដ្ឋាតថាតថាបានដល់ដោយប្រកាសនោះនោះបដ្ឋាឧបបរិខយៈប្រែថាគឺបីពិចារណាសេចក្តីថាគឺបីពិចារណាស្រាវជ្រាវឬត្រួតពិនិត្យបដ្ឋាយៈថាយៈថាឧបបរិខតោប្រែថាការភិក្ខុពិចារណាហើយដោយប្រការណាណាសេចក្តីថាការភិក្ខុនោះស្រាវជ្រាវហើយដោយប្រការណាណាបដ្ឋាចាសវិញ្ញាណังអវិខិតតังអវិសតังប្រែថាវិញ្ញាណរបស់ភិក្ខុនោះមិនរាយមាយមិនរវើរវាយទៅខាងក្រៅសេចក្តីថាវិញ្ញាណក្នុងទីនេះគឺបានដល់ចិត្តណាតែក្នុងព្រះសូត្រនេះគឺប្រើពាក្យវិញ្ញាណណាហើយវិញ្ញាណក្នុងទីនេះគឺបានដល់ចិត្តនោះឯងហើយពាក្យថាភិក្ខុច
ជាធំនៅក្នុងការទេសនាដោយសេចក្តីហើយក៏បានដល់សាវកសាវិការរបស់ព្រះសម្មាសម្ពុទ្ធណាដែលជាអ្នកប្រតិបត្តិនៅព្រះធម៌ណាតាមសម្គួរដល់ធម៌ណាដោយទេសនាគឺព្រះអង្គលើកយកពាក្យថាភិក្ខុមកទៅឯកដែរកូនចាស់ញាតិញោមអ្នកសិក្សាច្រើនណាអ្នកស្ដាប់ពធច្រើនអ្នកសិក្សាពធច្រើននឹងបានយល់ច្បាស់នៅក្នុងសេចក្តីនោះណាឡើងយើងសិក្សាសង្កេតពិនិត្យទៅក្នុងអធិន័យនៃពាក្យទេសនាតាមព្រះសូត្រឬក៏តាមព្រះវិន័យឬក៏តាមព្រះអភិធម្មអញ្ចឹងទៅណាតែព្រោះក្នុងព្រះសូត្រខ្លះគឺព្រះអង្គទ្រង់សំដែងប្រອບចំពោះតែបព្វជិតទេណាហើយព្រះសូត្រខ្លះទៀតក៏ព្រះអង្គទ្រង់សំដែងទូទៅដល់គ្រហស្ថផងដែរក្នុងព្រះសូត្រហ្នឹងហ្នឹងហើយហើយព្រះសូត្រខ្លះទៀតព្រះអង្គសំដែងចំពោះតែគ្រហស្ថទេណាមិនទូទៅដល់បព្វជិតទេណាព្រះសូត្រខ្លះទៀតព្រះអង្គទ្រង់សំដែងទូទៅទាំងអស់ណាទាំងបព្វជិតទាំងគ្រហស្ថត្រូវប្រព្រឹត្តប្រតិបត្តិណាត្រូវប្រព្រឹត្តប្រតិបត្តិតាមព្រះបរមពុទ្ធោវាទពាក្យព្រះបរដារបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាទាំងណាចាំពាក្យថាវិញ្ញាណនៅក្នុងទីនេះគឺបានដល់ចិត្តយើងនិយាយនៅក្នុងព្រះអភិធម្មណាយើងប្រើពាក្យថាចិត្តបរមត្តណាហើយពេលណាដែលចិត្តនៅឯងកើតទៅតាមទ្វារយើងប្រើពាក្យថាវិញ្ញាណណាពេលដែលចិត្តដឹងអារម្មណ៍តាមផ្លូវទ្វារណាណាទាំងណាដូចជាចិត្តដែលកើតតាមផ្លូវចក្ខុទ្វារក៏ហៅថាចក្ខុវិញ្ញាណណាចិត្តកើតតាមផ្លូវចក្ខុទ្វារហ្នឹងធ្វើទស្សនៈកិច្ចឃើញរូបណាហៅថាចក្ខុវិញ្ញាណចិត្តណាបែងចែកជា2អញ្ចឹងទៅបែងចែកជាអកុសលវិបាកហើយនៅបែងចែកទៅជាអហេតុកកុសលវិបាកអញ្ចឹងទៅចិត្តកើតតាមផ្លូវត្រជាក៏ហៅថាសតវិញ្ញាណចិត្តកើតតាមផ្លូវច្មោះហៅថាឃានវិញ្ញាណចិត្តកើតតាមផ្លូវអណ្ដាតហៅថាជីវហវិញ្ញាណចិត្តកើតតាមផ្លូវកាយហៅថាកាយវិញ្ញាណចិត្តកើតតាមផ្លូវមโนក៏ហៅថាមโนវិញ្ញាណអញ្ចឹងទៅណាតាមផ្លូវមโนទ្វារណាទាំងអញ្ចឹងយើងនិយាយអំពីចិត្តមានលក្ខណៈដឹងអារម្មណ៍វិជ្ជាអ្នកអ្នកលក្ខណៈមានការដឹងអារម្មណ៍ជាលក្ខណៈចិត្តបរមត្តពោលដោយលក្ខណៈនៃការដឹងអារម្មណ៍គឺមានតែមួយនឹងឯងទាំងប៉ុន្តែនៅពេលណាដែលបែងចែក
ទៅតាមការដឹងអារម្មណ៍បែងចែកទៅតាមចិត្តដែលកើតតាមទ្វាអញ្ចឹងទៅក៏មានចិត្តច្រើនណាមានចិត្តច្រើនទាំងសង្ខេបមាន89ពុស្ដាមាន121អញ្ចឹងទៅណាដល់ពាក្យថាចិត្តដែលជាចិត្តបរមត្តណានៅពេលដែលយើងនិយាយដល់វិញ្ញាណអាហ្នឹងគឺបានដល់ចិត្តនោះឯងដែលកើតតាមទ្វារនេះមួយនេះមួយអញ្ចឹងទៅណាព្រឹត្តទៅនៅក្នុងវិថីនេះមួយនេះមួយអញ្ចឹងទៅក៏យើងហៅថាវិញ្ញាណអញ្ចឹងទៅណាចឹងនៅក្នុងបទថាចាសវិញ្ញាណังអវិខេតังអវិសដังវិញ្ញាណរបស់ភិក្ខុនោះមិនរាយមាយមិនរវើរវាយទៅខាងក្រៅតែក្តីថាវិញ្ញាណគឺបានដល់ចិត្តរបស់លោកឈ្មោះថាជាចិត្តមិនរាយមាយព្រោះមិនមានការរាយមាយដែលកើតឡើងក្នុងអារម្មណ៍មានរូបជាដើមខាងក្រៅជាចិត្តតាំងមមក៏បីជាចិត្តមិនរាយមាយចាអារម្មណ៍ជាកម្មដ្ឋាននោះនោះឯងឃើញទេអញ្ចឹងនៅពេលដែលលោកពិចារណានៅអារម្មណ៍ណាហើយពេលដែលពិចារណានៅអារម្មណ៍នោះធ្វើឲ្យចិត្តនឹងឯងស្ងប់ធ្វើឲ្យចិត្តនឹងឯងមិនរាយមាយណាធ្វើឲ្យចិត្តនឹងឯងមិនរសាប់រសាល់ធ្វើឲ្យចិត្តនឹងឯងមិនអណ្ដែតអណ្ដូងទៅរកអារម្មណ៍ខាងក្រៅនោះមិនត្រាច់ទៅរកអារម្មណ៍ខាងក្រៅដែលមានរូបអារម្មណ៍ជាដើមចិត្តរបស់លោកតាំងមមនៅក្នុងកម្មដ្ឋាននោះឯងណាមានពុទ្ធាធិប្បាយទុកថាមនីភិក្ខុទាំងឡាយកាលភិក្ខុរូបនេះប្ររព្ធវិបស្សនាត្រេះរិះគឺពិចារណាសង្ខារទាំងឡាយបានដល់កញ្ញោនិមិត្តក្នុងសមថៈដោយអំណាចនៃការកំណត់អាការៈដែលចិត្តតាំងមមមកអំពីមុនហើយឲ្យសមសញ្ញាប្រព្រឹត្តទៅអស់កាលមិនមានចន្លោះដោយគោរពណាលោកធ្លាប់ចម្រើនសមថៈកម្មដ្ឋានខាងដើមណាគឺចម្រើនកម្មដ្ឋានខាងដើមចម្រើនសមថៈកម្មដ្ឋានខាងដើមបានស្ងប់ចិត្តហើយណាចម្រើនបានស្ងប់ចិត្តហើយរហូតដល់បានឈានមានបឋមឈានជាដើមនោះក៏ដោយពេលដែលបានចម្រើនសមថៈកម្មដ្ឋានស្ងប់ចិត្តហើយពេលនោះឯងធ្វើឈាននឹងឯងឲ្យជាបាតក៏ចម្រើននៅវិបស្សនាឲ្យសមសញ្ញាជាដើមប្រព្រឹត្តទៅអស់កាលមិនមានចន្លោះពាក្យថាឲ្យសមសញ្ញាប្រព្រឹត្តទៅគឺពិចារណានៅសង្ខារធម៌ដែលកើតឡើងឲ្យមិនទៀងជាទុក្ខជាអនត្តាណាដូចជាពិចារណារូបធម៌ណារូបដែលកើតឡើងប្រអាស្រ័យហេតុបច្ច័យហើយរូបដែលកើតឡើងហើយក៏មិនទៀងរូបណាដែលមិនទៀងរូបនោះជាទុក្ខរូបណាដែលកើតឡើងហើយមិនទៀងជាទុក្ខរូបនោះគឺជាអនត្តាមិនមែន
ខ្លួនទេមិនមែនជារបស់ខ្លួននោះទេអញ្ចឹងនៅពេលដែលពិចារណានៅសង្ខារធម៌ដោយវិបស្សនាញាណមានសមស្សនាញាណជាដើមនោះពេលនោះឯងវិបស្សនាចិត្តរបស់ខ្លួននឹងមិនកបីកើតឡើងក្នុងអារម្មណ៍ខាងក្រៅមានរូបជាដើមណាដល់ពេលថាវិបស្សនាចិត្តនោះមានន័យថាក្នុងពេលនោះគឺលោកកំពុងតែចម្រើននៅវិបស្សនាមានការពិចារណានៅសង្ខារធម៌មានរូបវធជាដើមណាព្រោះការចម្រើនវិបស្សនាអារម្មណ៍របស់វិបស្សនាគុណចាស់ញាត់យ៉ាងដឹងហើយមានភូមិ6ណាមានភូមិ6មានខណ្ឌ5អាយតនៈ12ធាតុ18មានឥន្ទ្រីយ៍22បរិច្ចសមុបាទធម៌12អរិយសច្ច4ហើយបើយើងរាប់រាយទៅគឺមាន73ណាហ្នឹងអារម្មណ៍របស់វិបស្សនាចាំបានខ្ញុំអាត្មាលើកថាមានរូបជាដើមនេះណាមានរូបខណ្ឌជាដើមហ្នឹងណាពេលដែលលោកពិចារណានៅរូបមន្តៀងចតុចនិតតាអញ្ចឹងទៅក្នុងពេលហ្នឹងគឺចិត្តនឹងឯងមិនបានត្រាច់ទៅកាន់អារម្មណ៍ខាងក្រៅទេមិនបានត្រាច់ទៅក្នុងការឃើញរូបខាងក្រៅជាដើមនោះជាដើមគឺអត់អត់កាត់គឺអត់ត្រាច់ទៅបានដែរព្រោះចិត្តហ្នឹងស្ងប់នៅក្នុងការចម្រើនវិបស្សនាណាពេលថាចិត្តស្ងប់នៅក្នុងការចម្រើនវិបស្សនានេះគឺយើងត្រូវស្វែងយល់ថាក្នុងពេលហ្នឹងគឺវិបស្សនាកើតឡើងហើយធម្មតាវិបស្សនាកើតឡើងតួវិបស្សនាគឺតួបញ្ញាហើយបញ្ញាកើតជាមួយចិត្តហ្នឹងឯងបានឲ្យឈ្មោះថាវិបស្សនាចិត្តណែវិបស្សនាចិត្តណែអញ្ចឹងក្នុងពេលនោះឯងគឺចិត្តរបស់លោកมันរាយមាយมันវរវាយទៅរោគអារម្មណ៍ខាងក្រៅមានរូបជាដើមទេណែចិត្តរបស់លោកស្ងប់នៅក្នុងកម្មដ្ឋានហ្នឹងណែមានការស្ងប់នៅក្នុងសមថកម្មដ្ឋានខាងដើមហើយបានចូលមកដល់វិបស្សនាកម្មដ្ឋានហ្នឹងណាចាំបានលោកប្រើពាក្យថាចិត្តរបស់លោកនៅក្នុងពេលនោះมันត្រាច់ទៅខាងក្រៅអំពីកម្មដ្ឋាននោះទេគឺនៅក្នុងកម្មដ្ឋានมันក៏បីជាចំណែកនៃការរៀបមីនោះទេណាជាចិត្តស្ងប់ព្រោះប្ររពសេចក្តីព្យាយាមមកច្រើនដោយប្រការណានាវិខុក៏បីពិចារណាគឺត្រួតពិនិត្យដោយប្រកបទឹកដីព្យាយាមរឿយរឿយក្នុងការពិចារណានៅអារម្មណ៍នោះឯងណាបថាអច្ឆតាំងអសន្ធិតាំងប្រែថាទាំងមិនឈប់នៅខាងក្នុងពាក្យថាមិនឈប់នៅខាងក្នុងហ្នឹងគឺមិនលះបង់នៅសេចក្តីព្យាយាមនោះឯងកាលណាបើលះបង់នៅសេចក្តីព្យាយាមអាហ្នឹងមានន័យថាឈប់ណាកាលណាបើឈប់អាហ្នឹងគឺចិត្តទៅជារាយមាយណាទៅជាចិត្តរាយមាយទៅជាចិត្តញាប់ញ័រទៅជាចិត្តច្របូកច្របល់ទៅជាចិត្តនឹងឯងមិនស្ងប់
្រេចទៅនៅក្នុងអារម្មណ៍ខាងក្រៅប៉ុន្តែភិក្ខុនោះឯងមាននៅសេចក្តីព្យាយាមមិនដាក់ធុរៈណាអាចចត់តាំងអសន្តិតាំងណាមិនឈប់នៅខាងក្នុងគឺថាមិនដាក់ធុរៈគឺមិនឈប់ព្យាយាមទេនៅតែបន្តការព្យាយាមណាមិនខ្ជិលច្រអូសទេពេលណាដែលព្យាយាមរឿយរឿយព្យាយាមដល់ខ្លាំងខ្លាអញ្ចឹងទៅលះបង់នៅសេចក្តីខ្ជិលច្រអូសនោះបានព្រោះហេតុតែសេចក្តីព្យាយាមនោះឯងប្រព្រឹត្តទៅយ៉ាងខ្លាំងខ្លាហើយសមាធិក៏មានកម្លាំងណាមានកម្លាំងកាលណាបើឈប់ព្យាយាមចិត្តរាយមាយចិត្តមិនស្ងប់អាហ្នឹងគឺឈ្មោះថាឈប់ហើយអញ្ចឹងពីខោដែលព្យាយាមមិនឈប់មិនលះបង់នៅធរៈគឺមិនលះបង់ការព្យាយាមនោះពេលនោះឯងចិត្តក៏តាំងមាំចិត្តនឹងឯងមិនរវើរវាយចិត្តនឹងឯងស្ងប់នៅក្នុងកម្មដ្ឋានណាអានឹងដែលឈ្មោះថាមិនឈប់ណាជាចិត្តដែលត្រាច់ទៅកាន់វិថីហើយដូច្នេះវិខុនោះក៏បីពិចារណាតាមប្រការដែលលោកបានពិចារណាហើយវិញ្ញាណគឺបានដល់ចិត្តនោះណាមិនក៏បីឈប់នៅខាងក្នុងណាគឺក៏បីធ្វើដំណើរទៅកាន់វិថីណែវាថាធ្វើដំណើរទៅកាន់វិថីក្នុងទីនេះគឺធ្វើដំណើរនៅក្នុងជាវណ្ណវិថីណាធ្វើដំណើរនៅក្នុងជាវណ្ណវិថីដែលកុសលជាវណ្ណកើតឡើងពិចារណានៅកម្មដ្ឋាននឹងតាំងពីសមថកម្មដ្ឋានរហូតដល់វិបស្សនាកម្មដ្ឋាននឹងការព្យាយាមនោះឯងគឺមិនដាក់ធរៈទេអញ្ចឹងដែលពោលពាក្យថាចិត្តត្រាច់ទៅក្នុងវិថីហ្នឹងគឺនៅក្នុងជាវណ្ណវិថីណាព្យាយាមពិចារណារឿយរឿយនៅអារម្មណ៍របស់កម្មដ្ឋានចាប់តាំងពីសមថកម្មដ្ឋានរហូតដល់វិបស្សនាកម្មដ្ឋាននោះណាបទថាអនុបាទាយៈអ្នកអបរិតសតោប្រែថាមិនតក់ស្លុតព្រោះមិនប្រកាន់មកមានការភ្ជាប់សេចក្តីថាភិក្ខុនោះគួរពិចារណាដោយប្រការតាមដែលលោកពិចារណាហើយនឹងមិនប្រកាន់សង្ខារណាណាក្នុងរូបជាដើមដោយអំណាចការប្រកាន់ដោយតណ្ហានិងទិដ្ឋិថានោះជារបស់យើងនោះជាខ្លួនរបស់យើងមានន័យថាលះបង់នៅការប្រកាន់លះបង់នៅតណ្ហានិងទិដ្ឋិជាដើមនោះបានមិនបានឃើញថាមានខ្លួនឯងនៅក្នុងខណ្ឌមិនបានឃើញថាខណ្ឌនោះជារបស់ខ្លួនអីគឺអត់ទេប្រពិចារណាឃើញត្រឹមតែជាសង្ខារធម៌ដែលកើតឡើងហើយក៏រលត់ទៅតែប៉ុណ្ណោះมันតាំងនៅมันថិតថេរมันទៀងទាត់มันអាចប្រកបជាបានណាតអំពីនោះទៅក៏មិនក្បៃតក់ស្លុតដល់អំណាចនៃការប្រកាន់ដោយតណ្ហានិទិដ្ឋិនោះឯងគឺអត់មានការតក់ស្លុតអត់មានការភ័យខ្លាចអីទេណាព្រោះมันមានការប្រកាន់ដោយតណ្ហានិទិដ្ឋិសូថាក៏ពិចារណាយ៉ាងណាទាំង3យ៉ាងនេះគឺចិត្តមិនរាយមីមិនរវើរវាយមិនឈប់នៅខាងក្នុងទើបនឹងមាន
ណាសួរថាតើពិចារណាយ៉ាងណាបានដឹងថាចិត្តមិនរាយមាចិត្តមិនរវល់រវាយនិងមិនឈប់នៅខាងក្នុងហ្នឹងពិចារណាយ៉ាងណាតើអាចដឹងបានឆ្លើយថាការពិខពិចារណាធម៌ដែលជាចំណែកនៃសេចក្តីរាយមាយនិងដែលជាចំណែកនៃសេចក្តីគៀលច្រអូសប្រកបសេចក្តីព្យាយាមឲ្យរឿយរឿយជម្រះចិត្តឲ្យស្អាតចាវិបស្សនូបកិលៈក្នុងខាងដើមហើយតទៅក៏ពិចារណាដោយវិបស្សនាញាណនិងប្រព្រឹត្តទៅកាន់វិបស្សនាវិថីដោយប្របីនោះឯងអានឹងគឺពិចារណាដឹងអញ្ចឹងណាព្រោះកាលណាបើចិត្តនឹងឯងអឺរាយមាយចិត្តឯងរវល់រវាយចិត្តនឹងឯងខ្ជិលច្រអូសបុគ្គលដែលជាអ្នកយល់នៅប្រធោបុគ្គលដែលជាអ្នកសិក្សានៅប្រធោស្គាល់នៅចិត្តដែលរាយមាយស្គាល់នៅកិលេសដែលនាំឲ្យចិត្តខ្ជិលច្រអូសហ្នឹងស្គាល់នៅកិលេសដែលនាំឲ្យចិត្តរាយមាយហ្នឹងគឺដឹងច្បាស់អញ្ចឹងមកដឹងច្បាស់អញ្ចឹងបើកាលណាដឹងច្បាស់នៅពូកិលេសមីដែលនាំឲ្យចិត្តរាយមាយនាំឲ្យចិត្តខ្ជិលច្រអូសជាដើមហ្នឹងហើយក៏ព្យាយាមជម្រះចិត្តហ្នឹងណាព្យាយាមជម្រះចិត្តឲ្យឯងឲ្យស្អាតមានន័យថាឲ្យរួចផុតចាកអំពីកិលេសមីដែលនាំឲ្យរាយមាយដែលនាំឲ្យខ្ជិលច្រអូសជាដើមហ្នឹងណាហ្នឹងហើយដែលប៉ូលមួយយ៉ាងទៀតថាជម្រះចិត្តឲ្យស្អាតចាកវិបស្សនូបកិលេសក្នុងខាងដើមហើយក៏ពិចារណាដោយវិបស្សនាញាណនឹងប្រព្រឹត្តទៅកាន់វិបស្សនាវិថីដោយប្របីនោះឯងគឺដឹងថាពេលនោះចិត្តមិនរាយមាយចិត្តមិនរវល់រវាយចិត្តមិនឈប់នៅខាងក្នុងគឺដឹងយ៉ាងនោះឯងណាព្រះដ៏មានព្រះភិយលុះទ្រង់សម្ដែងឧបាយសម្រាប់ជម្រះចិត្តឲ្យស្អាតចាកសេចក្តីខ្ជិលច្រអូសណាហើយនឹងឲ្យចិត្តនឹងឯងស្អាតចាកការព្យាយាមខ្លាំងពេកហើយនឹងការព្យាយាមធូរពេកហើយនឹងវិបស្សនូបកិលេសដោយបដិបទាញាណទស្សនវិសុទ្ធិដែលប្រពហើយដល់ពិខោអ្នកបំពេញកម្មដ្ឋានមានសច្ចៈទាំង4ជាអារម្មណ៍តាមលំដាប់យ៉ាងនេះហើយឥឡូវនេះការនឹងត្រង់សម្ដែងថាការព្រះយោគាវចរជម្រះវិបស្សនាញាណឲ្យស្អាតយ៉ាងនោះមិនយូរឡើយក៏នឹងប្រព្រឹត្តទៅដើម្បីជាប់តគ្នាដោយវិបស្សនាមគ្គហើយឈានកន្លងនៅវត្តដតុកទាំងអស់បានទៅត្រាស់ពាក្យមានជាដើមយ៉ាងនេះថាមនាភិក្ខុទាំងឡាយវិញ្ញាណរបស់អ្នកមិនរាយមាយទៅជាដើមឃើញណាអញ្ចឹងក្នុងសេចក្តីនេះគឺគាត់ចេះញាតិញោមស្ដាប់ហើយពិចារណាដើម្បីឲ្យបានយល់ណានៅក្នុងចំណុចដែលព្រះអង្គទ្រង់សម្ដែងអំពីអបបាយសម្រាប់ជម្រះចិត្តឲ្យស្អាតណាឲ្យស្អាតយ៉ាងណាគឺឲ្យស្អាតចាកការព្យាយាមខ្លាំងពេកកាលណាបើព្យាយាមខ្លាំងពេកធ្វើឲ្យចិត្តនឹងឯងរាយមានមិនស្ងប់ទេណាអញ្ចឹងដែលក្នុងធម្មចក្រកបវត្តនៈសោតហ្នឹងគឺការប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកណា
มันអាចត្រាស់ដឹងបានហើយធូពេជ្រប្រព្រឹត្តទៅដោយការត្រេកត្រអាលក្នុងកាមហើយដើម្បីសេចក្តីសុខក្នុងកាមហើយជាដើមក៏មិនអាចត្រាស់ដឹងបានអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងអំពីប្រេបតីញ្ញាណទស្សនវិសុទ្ធិដែលប្រពរឲ្យដល់ភិក្ខុអ្នកបំពេញកម្មដ្ឋានគឺត្រូវតែប្រតិបត្តិតាមផ្លូវកណ្ដាលឃើញត្រឹមត្រូវមានការឃើញត្រឹមត្រូវគឺមាននៅសម្មាទិដ្ឋិជាដើមណាពេលដែលប្រតិបត្តិតាមផ្លូវកណ្ដាលប្រតិបត្តិនៅពធតាមសង្គរធរឲ្យក៏រមែងបានសម្រេចនៅមគ្គតាមឧបនិស្ស័យណាពេលដែលពិចារណាសមថកម្មដ្ឋានខាងដើមធ្វើឲ្យចិត្តស្ងប់រហូតដល់បានសម្រេចឈានបន្តមកក៏ជាយើងចម្រើនវិបស្សនាចម្រើនវិបស្សនាឧបនិស្ស័យគ្រប់គ្រាន់មិនយូរក៏នឹងប្រព្រឹត្តទៅដើម្បីបាននៅវិបស្សនាញ្ញនៃលោកុត្តរៈណាហៅថាមគ្គញ្ញានមគ្គញ្ញានណានៅពេលដែលបានសម្រេចមគ្គញ្ញានវិបស្សនាញ្ញនៃលោកុត្តរៈមានសតតាបត្តិមគ្គញ្ញានហ្នឹងតាមលំដាប់ហើយហ្នឹងលះបង់នៅកិលេសមានទិដ្ឋិវិជ្ជកិច្ឆាជាដើមរហូតដល់អរហត្តមគ្គញ្ញានកើតឡើងក៏លះបង់នៅកិលេសអស់មិនសេះសោះដែលឈានកន្លងវត្តអតុបានទាំងអស់ពាក្យតែឈានកន្លងវត្តអតុបានទាំងអស់ហ្នឹងគឺមានការឈានកន្លងនៅកិលេសវត្តដាក់ខាងដើមបន្ទាប់មកគឺឈានកន្លងនៅកម្មវត្តដាក់បន្ទាប់មកឈានកន្លងនៅវិបាកវត្តដាក់ណាវិបាកវត្តដាក់ឬក៏វិបាកវត្តដាក់ហ្នឹងប្រុសកាលណាបលះបង់នៅកិលេសអស់ហើយឈប់ធ្វើនៅកម្មឈប់ធ្វើកុសលអកុសលទៀតហើយអីបើអស់នៅកម្មហើយបើឈប់ធ្វើកម្មហើយវិបាកក៏អត់មានដែរអញ្ចឹងគឺឆ្លងផុតនៅវត្តទុកទាំងអស់តែម្ដងណាដោយដែលព្រះអង្គទ្រង់សម្ដែងថាមនុស្សភិក្ខុទាំងឡាយវិញ្ញាណរបស់អ្នកមិនរាយមាយទៅជាដើមនោះណាគឺមិនរាយមាយទៅខាងក្រៅមិនរាយមាយទៅខាងក្រៅគឺមិនរាយមាយចេញអំពីអារម្មណ៍របស់កម្មដ្ឋានមិនរាយមាយទៅកាន់អារម្មណ៍ខាងក្រៅមានរូបជាដើមនោះឯងណាចំណែកព្រះពុទ្ធវចនៈដែលព្រះដ៏មានប្រភពត្រាស់ទុកថាការសម្ភពគឺការកើតឡើងនៃទុកគឺជាតិជារានិងមរណៈនឹងមិនមានតទៅមានសេចក្តីដូច្នេះគឺការកិលេសអស់ទៅហើយដោយមគ្គខាងចុងតាមលំដាប់មគ្គដោយមិនមានសេះសល់ព្រោះជាប់តគ្នាដោយវិបស្សនាមគ្គយ៉ាងនេះការសម្ភពពោលគឺហេតុកើតឡើងនៃវត្តទុកទាំងអស់គឺជាតិជារានិងមរណៈនឹងមិនមាននឹងការកើតឡើងនៃវត្តទុកទាំងអស់ក៏នឹងមិនមានក្នុងការតទៅគឺក្នុងការចរណគុណព្រោះព្រះអរហន្តខៃណាស្របរំលត់ខានបរិនិព្វានមិនកើតទៀតទេណាម្យ៉ាងទៀតហេតុកើតនៃទុកពោលគឺជាតិក៏នឹងមិនមាននឹងការកើតនៃទុកពោលគឺជារានិងមរណៈក៏នឹងមិនមានណាមិនមានកើតនៅក្នុងភពថ្មីទៀតទេ
ហើយបន្តទៅនេះនឹងបានអត្ថាធិប្បាយនៅក្នុងគាថាបទថាសត្តសង្គិបបហៃណសៈប្រែថាភិក្ខុលះបង់ធัวជាគ្រឿងជាប់ជំពាក់7ប្រការបានហើយសេចក្តីថាភិក្ខុឈ្មោះថាលះគ្រឿងជាប់ជំពាក់7យ៉ាងបានព្រោះលះគ្រឿងជាប់ជំពាក់7យ៉ាងទាំងនោះបានគឺគ្រឿងជាប់ជំពាក់ទាំង7យ៉ាងនោះបានដល់តណ្ហា1គ្រឿងជាប់ជំពាក់គឺទិដ្ឋិ1គ្រឿងជាប់ជំពាក់គឺមានៈ1គ្រឿងជាប់ជំពាក់គឺកោធៈ1គ្រឿងជាប់ជំពាក់គឺអវិជ្ជា1គ្រឿងជាប់ជំពាក់គឺកិលេស1គ្រឿងជាប់ជំពាក់គឺទុច្ចរិត1ណាលះបង់នៅគ្រឿងជាប់ជំពាក់ទាំងអស់នោះបានហើយលះបង់តណ្ហាបានហើយលះបង់ទិដ្ឋិគឺមិច្ឆាទិដ្ឋិបានហើយលះបង់មានអ្នកសេចក្តីប្រកាន់ណាមានការប្រកាន់ខ្លួនជាដើមនោះណាលះបានហើយលះបង់កោធៈសេចក្តីក្រោតក៏លះបង់បានណាវិជាសេចក្តីលងងក្លៅក៏លះបង់បានណាកិលេសផ្សេងពីនឹងទៀតក៏លះបង់អស់អត់មានសេះសល់ហើយតុចរិតការប្រព្រឹត្តអាក្រក់តាមផ្លូវកាយវិជ្ជាចិត្តក៏លះបង់អស់អត់មានសេះសល់ទេណានឹងគ្រឿងជប់ជំពាក់7យ៉ាងហើយមានចំណុចខ្លះទៀតនោះអាចារ្យពូខ្លះពោលថាគ្រឿងជប់ជំពាក់7យ៉ាងគឺបានដល់អនុស័យ7នោះឯងណាអានឹងមួយយ៉ាងទៀតនោះគឺគ្រឿងជប់ជំពាក់ហ្នឹងបានដល់អនុស័យ7យ៉ាងតែសម្រាប់ប្រខៃណាស្រមលះបង់អស់ហើយលះបង់គ្រឿងជប់ជំពាក់ទាំង7យ៉ាងដូចបានរៀបរាប់មកមានតណ្ហាជាដើមហើយនឹងអនុស័យទាំង7នោះក៏លះបង់អស់អត់មានសេះសល់ណាបើថាណេបតិឆេណាសៈប្រែថាកាត់ផ្ដាច់នៅតណ្ហាជាហេតុនាំទៅកាន់ភពសេចក្តីថាភិក្ខុកាត់ផ្ដាច់កិលេសដែលនឹងនាំទៅកាន់ភពអស់ហើយតណ្ហាហ្នឹងគឺជាទុក្ខសមុទ័យហ្នឹងជាហេតុដែលនាំឲ្យកើតទុក្ខណាជាហេតុដែលនាំឲ្យកើតនៅក្នុងភព3ហ្នឹងអញ្ចឹងត្រូវកាត់ផ្ដាច់កាត់ផ្ដាច់ហេតុដែលនាំឲ្យទៅកាន់ភពថ្មីទៀតហើយបើថាវិខ័យណោជាតិសង្សារោប្រែថាមានសង្សារៈគឺជាតិអស់ហើយតែក្ដីថាសង្សារៈដែលឈ្មោះថាជាតួជាតិព្រោះជាហេតុរបស់ជាតិព្រោះប្រព្រឹត្តតែដោយអំណាចនៃការកើតឡើងហើយព្រោះដូច្នោះតើឈ្មោះថាមានសង្សារៈគឺជាតិសង្សារៈគឺជាតិនោះដល់ទីបំផុតហើយគឺបញ្ចប់ហើយព្រោះតណ្ហាដែលនាំទៅកាន់ភពត្រូវកាត់ផ្ដាច់ហើយតអំពីនោះឯងភពថ្មីរបស់លោកនឹងមិនមានណាមិនមានទៀតទេតែណានឹងគឺជាសេចក្តីអធិប្បាយនៅក្នុងព្រះសោតដែលមានឈ្មោះថាឧបរិខយៈសោតហើយយើងស្ដាប់ទៅដូចងាយណាប៉ុន្តែមិនមែនជារឿងងាយទេតែការលះបង់កិលេសនេះមិនមែនជារឿងងាយទេណាយើងស្ដាប់គាថាណាស្ដាប់ប្រែគាថាមើលបើណាខ្ញុំណាស់អាត្មាលើកយកប្រែគាថាមកពោលណាខាងចុងកាឡាយនេះណាភិក្ខុដែលបានលះបង់នៅគ្រឿងជប់ជំពាក់7យ៉ាងកាត់ផ្ដាច់នៅតណ្ហាសម្រាប់នាំទៅកាន់ភពរមែងអស់ការត្រាច់រង្គាត់ទៅកាន់ជាតិភពថ្មីរបស់ភិក្ខុនោះមិនមានទៀតឡើយណា
លះបង់នៅគ្រឿងជប់ជំពាក់ប្រពៃយ៉ាមានតណ្ហាជាដើមកាត់ផ្ដាច់នៅតណ្ហាហើយគឺកាត់ផ្ដាច់នៅធម៌ដែលនៅឲ្យទៅកាន់ភពអញ្ចឹងភពថ្មីលែងមានសម្រាប់ព្រះអរហន្តខេណាស្រោបទៀតប៉ុណ្ណឹងទៅណាស្ដាប់គាថាសង្ចង់អបរិខយៈសោតហ្នឹងប៉ុណ្ណឹងទៅហើយមានបីដកអីអាចបើមើលបានគាត់ចាស់ញ៉ាំញ៉ាំណាណាអបរិខយៈសោតជាប្រសោតទី5នៅក្នុងវគ្គទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកតិកនិបាតបែ10ភា53ទំព័រ123ណាចប់ដោយបោបណ្ដឹងសូមប្រគេនបណ្ដាល់ព្រះថេរានុថេរៈគ្រប់ប្រអង្គជូនបណ្ដាញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបណ្ឌធម្មទាននៅក្នុងរាត្រីនេះគ្រប់ប្រអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ប្រអង្គគ្រប់គ្នាបណ្ដឹងប្រគេនពរជូនពរគ្រប់ប្រអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី